ក្រោយប្រព័ន្ធបើកឱកាសឲ្យភ្លាមពូចកចូលផ្លេតដោយមិនបងអងយូបងប្អូនជាទីគោរពរាប់អានអេដមីនជីងចកឥឡូវនេះបានចូលទៅដល់កន្លែងពិសេសវិញហើយក្រោយពេលដែលប្រកាសលែងលះគ្នាមួយរយៈពេលប្រមាណជាដប់ថ្ងៃមកនេះធ្វើឲ្យផ្ទុះនៅការផ្ញើផ្អល់យ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមនិងស្ទើរតែនឹកស្មានមិនដល់សូមជម្រាបផងដែរថាអេដមីនជីងចកដែលគឺជាអ្នកអត្ថាធិប្បាយបាល់ទាត់ដ៏មានឈ្មោះបោះសម្លេងម្នាក
ពេលដែលពូចកនឹងភារយានឹងត្រូវរើគ្នាវិញដោយសារតែភារយាពូចកនឹងឌីលសិតតែសម្រាមគឺខ្លួនបោះចោលសម្រាមមិនមែនបោះចោលដំពេកជាពិសេសនោះការឌីលទៅកាន់ម៉ែក្មេងថារួននៅក្រោមតង់លើទឹកពេលមេឃភ្លៀងម្ដងម្ដងគឺទៅដាសុំផ្ទះគេជ្រប់ជាដើមដោយសកម្មភាពមួយនេះដោយដាស់តឿនទៅកាន់ពូចកឲ្យត្រូវគិតគូពីម្ដាយមុន នៅពេលដែលតង់ស្យងខ្លួនឯងឡើងចង់នាំស្រីទៅដេកជាដើមនេះជារឿងមួយដែលធ្វើឲ្យពូចកនឹងប្រកាសថាឈឺចាប់នៅក្នុងនាមជាកូនប្រុសប៉ុន្តែយុទ្ធសាស្ត្របែកកម្មរបស់ពូចកត្រូវបានគេមើលឃើញថាគឺជាការរៀបចំនៅករណីប៊ីសនីសទីផ្សារម៉ាកេធីងឲ្យកាន់តែមានការរីកចម្រើននិងឲ្យកាន់តែមហាជនបានស្គាល់ខ្លួនកាន់តែច្បាស់ដូច្នោះព័ត៌មាននេះកុំឲ្យបងប្អូនរងចាំយូរ សូមមេត្តាជួយសាស្ត្រក្រៃនឹងឡៃដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតចូលរួមអបអរសាទរផងក្រោយពីប្រពន្ធបើកឱកាសភ្លាមពូចកចូលផ្លេតមិនបងអង្គយូរនៅក្នុងរយៈពេលវីដេអូប៉ុន្មាននាទីរឿងរ៉ាវរបស់ពួកគេបានធ្វើឲ្យអ្នកគ្រប់គ្រងមួយចំនួនតាមដានស្ទើរដាច់បាយដាច់ទឹកហើយខ្លារហូតដល់ភ្លេចគិតអង្គច្រកឆ្នាំនិងបានសំណូមពរឲ្យពួកគេត្រូវរើគ្នាវិញផងដែរ ដើម្បីបញ្ចប់រឿងកុំឲ្យវែងឆ្ងាយតទៅទៀតការសំណូមពររបស់អ្នកគ្រប់គ្រងមួយចំនួននោះនៅពេលនេះខ្លាយទៅជាពន្លឺមួយដោយនៅក្នុងការឡាយកាលពីយប់ថ្ងៃទី10ខែឧសភាឆ្នាំ2022អេដមីនចិញ្ចក់បានបង្ហាញអារម្មណ៍សប្បាយចិត្តស្ទើរហោះក្រោយពេលដែលភារយារបស់លោកខមមិនដោយនិយាយថានិយាយហើយមិនឆ្លើយមិនធ្វើដាច់ខាតមិនលើកឡើងទេឆ្លើយតបទៅនឹងការខមមិននោះពីភារយា แอดมินจิงเจาะบ้านอาหางแทนนี่ชื่อเมเรียนได้คลวนเพื่อเอาเรียงชาติมวยชีวิตมิ้นในแทนเมียนการณ์ในเลือกกรอยได้แค้นเรื่องชาติเตอร์ไซนูปูเจาะแทนไอเลอร์เนี่ยแพรดิเยคลวนบางออกแก้ออกคลวนซาบแซงเตอร์เดอร์เคลียร์เวงไฮบานี่ยีดอลจมน้อยนี่แอดมินจิงเจาะบ้านเพื่อการซ่อนในยาเชื่อมวยนั่งประชิดจนดอกประมวยเลียนเนี่ยถ้าการณ์ในชาติหรือลวดเมียนไซนี่แรงเมียนเตียดไฮ ហើយបើខ្លួនធ្វើរឿងនឹងទៀតគេទៅយកកូនប្រុសរបស់ខ្លួនដែលមានមុខមាត់ក្នុងបណ្ដាញសង្គមតទៅទៀតគឺលែងមានហើយជាមួយនឹងគ្នានេះផងដែរអេដមីនចិញ្ចក់បានផ្ដល់យោបល់និងសួរយោបល់អ្នកគ្រប់គ្រងថាករណីខ្លួនហើយនឹងភារយាត្រូវរើគ្នាសម្រាប់សម្រួលគ្នាក្រោមនយោបាយឆ្នេះឆ្នេះទាំងអស់គ្នាតើពូមិញបងប្អូនលោកតាលោកយាយកូនក្មួយទាំងអស់គ្នាកើតយ៉ាងម៉េចដែរ បន្ថែមពីលើនេះអេដមីនចិញ្ចក់បានបញ្ជាក់ចំហររបស់ខ្លួនថាឥឡូវនេះពូប្រកាសចំហររបស់ពូពូពិតជាចង់ត្រូវគ្នាជាមួយនឹងគាត់មែនទី1ទី2ពូមិនពិតជាទទួលខុសនៅក្នុងន័យថាពូនឹងពិតជាទទួលនៅកំហុសដែលពូនឹងធ្វើមែនហើយពូនឹងអត់ប្រកែកទេអ្នកអត្ថាធិប្បាយបាល់ទាត់ដល់លបីរូបនេះបានបន្តថា អ្វីដែលពូបញ្ជាក់កាលពីដំបូងគឺថាពូទទួលខុសត្រូវហើយចុំវិញបញ្ហានេះពូក៏បានគិតហើយគិតទៀតថាសួរថាចិត្តពូនៅនឹងគាត់អត់នៅស្រឡាញ់គាត់អត់នៅទាំងនឹកទាំងស្រឡាញ់វាជាករណីលើកទី1សម្រាប់ពូផងបាននិយាយអំពីជីវិតគ្រួសារខ្ញុំនឹងពិតជាចង់ត្រូវរើជាមួយនឹងគាត់មែនព្រោះគាត់នឹងបានឱកាស ឲ្យខ្ញុំវិញឥឡូវនេះគាត់ចូលខមមិនហើយហើយខមមិននេះខ្ញុំនឹងភិននៅខាងក្រោមនេះក្រោយពីទទួលយោបល់ពីមហាជនពូចកបង្ហាញជំនឿថាស្អែកប្រហែលជាខ្ញុំនឹងទៅចូលឡាយជាមួយនឹងគាត់តែម្ដងដើម្បីបញ្ជាក់អំពីចំហររៀងៗខ្លួនដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមសាប់ស្ក្រាយនឹងឡាយ